តាំងចិត្តឲ្យនឹងនរទោះបីជួបរឿងល្អក្តីមិនល្អក្តីជីវិតតែងតែចឹងឯងបើខុសកែទៅកុំដេកកើតទុកធ្វើអីគ្មានអីចំណេញផងអ្នកមិនអាចបង្ខំពងមាន់ឲ្យញាស់បានទេអ្នកមិនអាចបង្ខំរឿងឲ្យតាមចិត្តអ្នកទាំងអស់បានទេកុំចំណាយពេលមើលរឿងក្តៅក្រហាយច្រើនពេកប្រយ័ត្នឆ្លងរោគបើត្រូវនិយាយអាក្រក់ពីគេនិយាយឲ្យតិចបានហើយបើត្រូវនិយាយល្អពីគេនិយាយឲ្យបានច្រើនជាងនិយាយអួតពីខ្លួនឯងបើត្រូវនិយាយល្អពីខ្លួនឯងនិយាយតិចបានហើយប្រាប់ចំណុចខ្វះខាតអ្នកឲ្យមិត្តភក្តិជួយកែឃើញគេមានទុក្ខអាណិតឃើញគេជោគជ័យសប្បាយណែនាំខ្លួនឯងឲ្យបានល្អសិនមុននឹងប្រដៅគេបើស្រឡាញ់ខ្លួនត្រូវចេះរក្សាកាយវាចាចិត្តឲ្យបានល្អ